ហូចាន់សុខាត្រូវសមត្ថកិច្ចចាប់ខ្លួនកាលពីយប់មិញក្រោយពីប្រព្រឹត្តរឿងនៃការលួចទូរស័ព្ទរបស់គេបងប្អូនជាទីគោរពរាប់អានសុខាកែលែងឡើងហើយនៅពេលថ្មីថ្មីនេះបានធ្វើសកម្មភាពលួចទូរស័ព្ទរបស់គេជាពិសេសអ្នកណាស្គាល់សុខាគឺអ្នកនោះខ្លាំងទៅជាជនរងគ្រោះតែម្ដងសុខាបានខ្លាំងទៅជាចោរលួចពីព្រោះថានាងបន្ទាប់ពីសុំលែងបានគឺក៏ចាប់ផ្ដើមធ្វើសកម្មភាពលួចតែម្ដង ជាពិសេសយើងតែងតែឃើញសុខាដើរត្រុកត្រុកដើរសុំអ្នកដែលនាងស្គាល់ហើយសុំជាបន្តបន្តសុំមិនចេះតិចសុំហើយសុំទៀតសុំតតែបាននឹងមិនត្រឹមតែប៉ុណ្ណោះទេសុំជម្រាបផងដែរថាសុខាត្រូវបានលោកអឹមជីវ៉ាយកមកពីខេត្តត្បូងឃ្មុំដើម្បីទំនុកបំរុងសង្ឃឹមថាសុខាជាមនុស្សដែលចេះកែខ្លួនសុខាគឺជាមនុស្សម្នាក់ដែលនិយាយនឹងកែលែងឡើង បន្ទាប់ពីមានការជួយយ៉ាងខ្លាំងអំពីសំណាក់បងប្អូនមហាជននិងលោកអឹមជីវ៉ាយកមកបង្ហាត់បង្រៀនផ្នែកសិល្បៈមិនត្រឹមតែប៉ុណ្ណោះទេនៅពេលដែលបានខ្លាយទៅជាអ្នកសម្ដែងមួយខ្លីជាមួយនឹងរឿងអប់រំជាមួយនឹងលោកម៉ាដូណារហូតដល់មានការឈ្លោះគ្នាផ្អើលជេរលោកម៉ាដូណាផ្អើលហើយជាចុងក្រោយនេះឥឡូវសុខាខ្លាយទៅជាមនុស្សទេលតោដល់សំលុយគេពេញទឹកពេញដី សំឡេងបានចាប់ផ្ដើមធ្វើសកម្មភាពលួចហួចចិត្តយ៉ាងខ្លាំងសុខាត្រូវបានសមត្ថកិច្ចចាប់វាខ្នងកាលពីយប់មិញនេះក្រោយពីប្រព្រឹត្តរឿងមួយហើយប្រិយមិត្តប្រកាសជាជ្រាបចំពោះរឿងពិតដែលស្គាល់ច្បាស់ហើយនៅចំពោះតារា TikTok ល្បីឈ្មោះថាសុខាដែលកន្លងទៅទទួលបាននូវការចាប់អារម្មណ៍អំពីសំណាក់មហាជនទូទៅយ៉ាងខ្លាំងដោយឡែកសុខាមានអ្នកខ្លះពេញចិត្តនិងអ្នកខ្លះមួយចំនួនទៀតមិនពេញចិត្ត កាលនោះកាលពីកន្លងទៅតារាTikTokរូបនេះតែងតែប្រើប្រាស់ពាក្យសម្ដីមិនសមរម្យមួយចំនួននៅលើបណ្ដាញទំនាក់ទំនងសង្គមTikTok យ៉ាងណាមិញក្រោយពីបាត់មុខមួយរយៈស្រាប់តែលេចមុខសុខាសាជាថ្មីធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ជាច្រើនបានមានការផ្ញើផ្អើលក្រោយពីដឹងថាសុខាធ្លាក់ខ្លួនធ្វើជាកម្មករសំណង់ធ្លាក់ដល់ចំណុចសូន្យយ៉ាងណាក៏ដោយកាលពីយប់មិញនេះ គឺមានរឿងថ្មីមួយទៀតហៅកើតឡើងលើសុខាគឺត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានហើយក្រោយពីធ្វើសកម្មភាពលួចទូរស័ព្ទរបស់គេនៅក្នុងសកម្មភាពលួចទូរស័ព្ទនេះដោយសុខាខំរត់គេចខ្លួនដែរនឹងមិនឡំយករហូតដល់រត់គេចខ្លួនមិនរួចដោយសារអ្វីដោយសារតែម្ចាស់គេគឺដឹងច្បាស់ថាសុខាជាអ្នកលួចគ្រាន់តែសុខាចូលមកផ្លែធ្វើឲ្យបាត់ទូរស័ព្ទគេតែម្ដងនៅក្នុងករណីនេះផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា